ាត់ផ្ដាល់គឺជាឈ្មោះផ្លែឈើមួយប្រភេទដែលនៅតំបន់ញោមហើយរសជាតិវាគឺផ្អែមនៅពេលដែលវាទុំពេលខ្ចីរបស់វាគឺរាងចប់ចប់ហើយយើងអាចញ៉ាំបានទាំងខ្ចីទាំងចាស់ទាំងទុំហើយខាងបងប្អូនហៅផ្លែអីដែរខាងខ្ញុំបាត់ផ្ដាល់ចាស់ឯងហើយបើថាពេលទុំចេះវិញហូយបងប្អូនហើយឃើញហើយតាំងចកោមតាំងចកោមឃើញហើយគេថាខ្វះក៏មែនទេតាពីតូចមិញយោតែថាទៅរៀនចេះដើរតាមផ្លូវនឹងដលេចូលប្រេងបន្តិចហើយដោយសារតែផ្លូវពីសាលារៀនមកផ្ទះខ្ញុំគឺវាឆ្ងាយប្រហែលខ្ទង់2គីឡូដីដែរប្រហែលហ្នឹងណាបងប្អូនហើយយើងដើររហូតហ៎តែមានម៉ូតូមានកង់អីជីទេចាអញ្ចឹងហើយការពីក្មេងៗឲ្យតែដើរកាត់ចេះតាមប្រេងតាមអីដឹងរុករៀនបានមកហើយតែតង់ក្តាប់ដើរហូបទៅតាមទៅសាលាអញ្ចឹងណាបងប្អូនហើយនេះឃើញហើយថាផ្លែទាំងខ្ចីទាំងចាស់ទាំងទុំគឺច្រើនខ្លាំងមែនទែនចាប្រុកខ្ញុំគឺផ្លែច្រើនចាស់អីតាមព្រំលបងនេះព្រំលបងដីខ្ញុំហ៎បងប្អូនបានតែថាតបេះឯណាឆ្ងាយទេបានតបេះឯណាប្រៃឯណាអីណីទេចាសាណាលបងដីខ្ញុំគឺខ្ញុំអត់បានឆ្កាចេញទេគឺខ្ញុំទុកអាដើមនេះឯងទៅខ្ញុំនិយាយរួមទៅខ្ញុំមានគោលបំណងចង់ទុករបស់ប្រៃមួយចំនួនទុកនៅក្នុងផ្ទះយើងនៅក្នុងបរិវេណដីយើងអញ្ចឹងបងប្អូនអត់ចង់ឲ្យវាដាច់ពូជទេព្រោះគាត់ថាតាវាដាច់ពូជវាដីយើងទៀតហើយមិនដឹងថាតរោឯណាបានហូបទេបើខាងដីគេគេកាប់អស់ហើយនឹងចាឃើញហើយចាឡែមកច្រើនខ្លាំងមែនទែនបងប្អូនហើយតែខ្វះកលណាស់កាលពីក្មេងអីចូលចិត្តឥឡូវនោះក៏តែចូលចិត្តឲ្យតែដើរឃើញគឺមិនដែលទុកទេគឺបេះមកអស់ហើយទុកក៏មានសល់អីដែរគឺទាំងតែគេបេះអស់ដែរហ្នឹងណាគេមិនបេះក៏សัตว์ស៊ីដែរបងប្អូនហើយយើងចែកគ្នាហូបទៅមានសัตว์មានមនុស្សចាធ្វើមកយើងរស់នៅលើផែនដីតែមួយចែករំលែកគ្នាពេលយើងឃើញក៏យើងពេលគេឃើញក៏គេបេះចាយើងមិនអាចអើយថាដាច់អហង្ការទៅតែយើងជាមនុស្សទៅតែញ៉ាំទេហើយនេះបងប្អូនឃើញហើយបងប្អូនហើយវាថាខ្វះកលយ៉ាងណាថាបងប្អូនដែលធ្លាប់ឆ្លងកាត់ជីវភាពជីវិតបែបនេះហាជួយខមមិនប្រាប់ខ្ញុំម្នាក់មួយម៉ាត់មកកោផងដោយសារតែជីវិតបែបនេះសម្រាប់កូនអ្នកជនបទគឺដឹងថាភាកច្រើនដឹងធ្លាប់ឆ្លងកាត់ហើយហើយកុំភ្លេចជួយខមមិនក្នុងក្រោមវីដេអូនេះម្នាក់មួយផងណាបងប្អូនដើម្បីខ្ញុំបានដឹងផងហើយនេះគឺតាពាំងបាយជូរនៅពេលដែលវាទុំទៅគឺឡើងកើពើខ្មៅអញ្ចឹងឯងចានិយាយហើយលេបទឹកមាត់តែមិនលេបទឹកមាត់ឃ្លានណាតាពាំងបាយជូរតែលេបទឹកមាត់ហ្នឹងគឺលេបទឹកមាត់ចង់ហៀរទឹកមាត់មកវិញដោយសារតែញ៉ាំច្រើននឹងតែហៀរទឹកមាត់មកវិញហៀរទាំងទឹកមាត់ហៀរទាំងទឹកមលូនឹងឯងទឹកមលូនឹងឈាមហ៎បងប្អូនឃើញហើយនេះគឺផ្លែរបស់វាអញ្ចឹងឯងហើយខ្ញុំក៏បានបេះមកបរិហាញបងប្អូនតែបន្តិចទេមិនបានថាបរិហាញតែញ៉ាំមិនដែរដោយសារតែវាមិនឆ្ងាញ់ប្រហែលទេចាញ៉ាំទៅក៏វាកាត់មាត់ចឹងហាំតែបន្តិចឲ្យមើលនឹងគឺដឹងថាកាត់មាត់ហើយហើយក៏យកបាត់ផ្ដាល់នឹងទៅឲ្យស្វាមីរបស់ខ្ញុំក៏ដាក់ភ្លក់ចឹងណាដោយសារសម្រាប់គាត់គាត់ថាមិនសូវជាដែរបានចូលចិត្តញ៉ាំអីប្រហែលទេកាលពីតូចមកញ៉ាំហើយគាត់ថាគាត់ក៏មិនជាចំណូលប្រហែលចឹងសម្រាប់ខ្ញុំគឺមកឲ្យគាត់ភ្លក់ទៅហើយមកដល់គឺគាត់កំពុងតែនៅចាំខ្ញុំនឹងម៉ូតូត្រឡប់មកផ្ទះវិញនឹងឯងហើយឡាយតាគាត់ចុះថត់ឡើងធ្លាក់បាត់តលនៅក្រោមម៉ូតូបងប្អូនហើយក៏ឆ្ងល់ក៏ដើរលាវមកវិញហើយនេះឃើញហើយចាហើយស្វាមីរបស់ខ្ញុំក៏ចាប់ដើមធ្វើការភ្លក់ហើយក៏គាត់ថាំងឬផ្អែមឆ្ងាញ់គួរសមដែរចាតែមិនថាជាឆ្ងាញ់ណាស់ណាទេរបស់ប្រៃបងប្អូនហើយដូចដឹងស្រាប់អញ្ចឹងគឺបានតែមកកំដរមាត់នោះឯងតែបើថាមានទៀតគឺញ៉ាំទៀតចាដោយសារតាវាចាវាប្លែកម្យ៉ាងដែរយើងមិនសូវបានញ៉ាំទេបងប្អូនមួយឆ្នាំទុំតាមករដូវអីចេះឯងអញ្ចឹងហើយមានហើយក៏ញ៉ាំទៅហើយនេះមើលតែមុខអ្នកញ៉ាំទៅចាមើលមុខទៅពីឡើងមាត់ញាប់ដូចស្វានឹងឯងចង់និយាយថាគេសំណាបងប្អូនហើយបានចូលក្នុងវីដេអូញ៉ាំតែរហូតនឹងឯងដោយសារតែគេញ៉ាំទៅវាទំនងអញ្ចឹងខ្ញុំអ្នកញ៉ាំអ្នកញ៉ាំអត់ទំនងនេះគឺបានធ្វើតែកាមេរ៉ាវូមែននឹងឯងចាហើយក៏អត់មានអីច្រើនទេបងប្អូនមើលតែមុខអ្នកញ៉ាំទៅដឹងហើយថាមុខដូចស្វាប្រៃយ៉ាងណាយ៉ាងចុះឯងអូយបបាក់ស្វាមីខ្លួនឯងទីទៅបងប្អូនយើងហ៊ានតែបង្អាប់គេគេខឹងអញ្ចឹងមានតែស្វាមីយើងប្តីយើងប្រពន្ធយើងទេបានយើងបង្អាប់គ្នាទៅអត់ខឹងហើយមែនទេតែបង្អាប់ច្រើនដល់ក៏ខឹងដែរណាហើយបងប្អូនវីដេអូនេះលេងសើចតិចហើយអញ្ចឹងជម្រាបលាបងប្អូនជួបគ្នានៅវីដេអូក្រោយៗទៀតចា៎បាយបាយ